ឥឡូវនេះក្រុមការងារមកតេស្តចរនៅស្គាល់ចំលៀនមកចឹកខ្ញុំមានចាំឲ្យចាំឲ្យមិនលឹកពួកយើងទៅស្គាល់ចំលៀនតោះតោះឥឡូវនៅអង្គនេះទូកយើងត្រូវឡើងទូកទៅម្តងទៀតមកផ្លូវកយុនហើយមានទៅទូកទៀតតែកម្លាំងហ្នឹងណាបាទគាត់នេះបាទគឺជាអ្នកបំមាច់ដែលនាំថាគាត់ឆ្លងកាត់ច្រើនប្រទេសណាឥឡូវនេះគាត់មកដល់កម្ពុជានេះគឺជាប្រទេសចុងក្រោយហើយគាត់នឹងចូលនិវត្តន៍តែម្ដងហើយស្ដាប់តែគាត់បំមាច់ហ្នឹងបាទជាយើងបាទទិញវិសាហើយមកអ្វីដល់គាត់ព្រោះនឹងនឹងបានហើយតែយើងគួរទិញមកហើយមកទៅគួរគីឡូ7អីបើសិនជាយើងបាញ់បានយើងអាចស្ងោវាអាចលក់ប្រហុកបានឥឡូវនេះគ្រាប់គ្រោះគ្រាប់ជាមយើងហ្នឹងហេបាទឥឡូវមកដល់ចំណតហើយមកដល់កំពង់ផែកំពង់ផែស្វាយ័តចាំនេះឲ្យចាំហាត់ឆ្នាំហើយកំពង់ចាំទូកគេយោទូកហុយមកទូកមកហើយទូកមកហើយតើទូកមកដល់ហើយទូកចង់ឡើងខាតអីស្មានមិនត្រូវរកស្មានមិនត្រូវពីចិត្តពើដែលនៅក្មេងខ្ចីបានស្គាល់គ្នាក្នុងគ្រាដ៏ខ្លីចិត្តស្រីតាប្រណីបងទេដួងនេត្រាវិចាហាស្ដីស្រស់មាននៃចាប់លើក្តីស្នេហ៍
ឈឹមស្នេហ៍វិញទេត្រា